ជំរាបសួរបាទពុកម៉ែបងប្អូនអតិថិជនរបស់ហាង Primo Electronics ថ្ងៃនេះដោយសារតែមានការកម្មង់ទិញពីបងស្រីនៅខាងព្រៃវែងគាត់ទិញជូនម្ដាយបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទកង់3មានដំបូលអត់ដំបូលម៉ូតូអគ្គិសនីឬក៏កង់ពីរអីយើងមានការ promotion ច្រើននៅតាមលេខកូដមួយមួយប្រភេទកង់3ដែលគាត់ទិញនេះគឺប្រភេទកង់3មានដំបូលកៅអីមួយបាំងវាប្រើកាត scan កុងទ័រទៅវែងបងប្អូនឃើញស្រាប់ហើយមាន tele smart key ប្រាំងមានដល់3នៅលើ2ខាងជាន់នឹងជើងនៅខាងស្ដាំនឹងមួយហើយបានបាំងខ្យល់បាំងភ្លៀងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានប្រភេទផ្សេងផ្សេងបងបងអាច chat ចូល page មកយើងដាក់តម្លៃពិសេសជូនដូចគ្នាហើយមុននឹងចេញទៅគឺយើងបានធ្វើការតេស្តប្រព័ន្ធភ្លើងតេស្តជិះរួចរាល់ហើយអញ្ចឹងបងបងនៅតាមខេត្តដែលគាត់មិនបានមកតេស្តផ្ទាល់ក៏ខ្ញុំអត់ឲ្យបងប្អូនខកបំណងដែរធានាថាយកទៅគ្រប់គ្រឿងណាមានការបញ្ចុះតម្លៃពិសេសជូនហើយគឺយើងផ្ដល់កាដូពិសេសច្រើនទៀតបងប្អូនថែមតាំងពីមួកថែមនុងថែមអាវយឺត free ដឹកជូនសម្រាប់បងប្អូននៅភ្នំពេញសម្រាប់បងប្អូននៅតាមខេត្តគឺខ្ញុំផ្ញើតាមឡានដឹកជញ្ជូនណាបងប្អូនហើយតកតងជាមួយនឹងបងប្អូនដែលគាត់ចង់បានប្រភេទកង់4ក៏យើងមានចង់បានប្រភេទម៉ូតូអគ្គិសនីក៏យើងមានចង់បានប្រភេទកង់2ក៏យើងមានទៅតាមប្រភេទមួយមួយគឺតម្លៃខុសគ្នាទាំងអស់អញ្ចឹងបងប្អូនអរគុណ។